សួស្តីអ្នកទាំងអស់គ្នានៅថ្ងៃនេះយើងធ្វើការសិក្សានៅវិធីសាស្ត្រមួយទៀតសម្រាប់បិទកម្មវិធីនៅលើកុំព្យូទ័រ Google Chromebook អូខេអញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាធ្លាប់ប្រើប្រាស់កុំព្យូទ័រ Windows អ្នកទាំងអស់គ្នាប្រកាសជាចុចទៅលើពាក្យថា Control Alt Delete ដើម្បីបង្ហាញនៅ Task Manager សម្រាប់ធ្វើការចុចបិទទៅលើកម្មវិធីអ្វីមួយនៅហើយប្រសិនបើអ្នកទាំងអស់គ្នាប្រើប្រាស់កុំព្យូទ័រ MacBook វិញអ្នកទាំងអស់គ្នាប្រកាសជាចុចនៅលើពាក្យថា Command Option បូកជាមួយនឹង Escape ដើម្បីបង្ហាញនៅផ្ទាំង Foursquare Application Window ចុះបើអ្នកទាំងអស់គ្នាប្រើប្រាស់កុំព្យូទ័រ Chromebook វិញប្រសិនបើអ្នកទាំងអស់គ្នាបើកនៅ Browser ច្រើនហើយអ្នកទាំងអស់គ្នាចង់ធ្វើការបិទទៅលើកម្មវិធីដែលវាកំពុងតែដំណើរការហើយឬក៏កម្មវិធីដែលវាជាប្រភេទ unresponsive បានន័យថាវាអត់ដំណើរការចុះអ្នកទាំងអស់គ្នាគឺអាចប្រើប្រាស់បាននៅលើកុំព្យូទ័រ Book កុំព្យូទ័រ Chromebook យ៉ាងងាយស្រួលគឺអ្នកទាំងអស់គ្នាគ្រាន់តែចុចនៅលើពាក្យនៅលើ Keyboard Shift បូកជាមួយនឹង Escape អញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាចុចនៅលើ Shift ហើយនឹង Escape នោះអ្នកទាំងអស់គ្នានឹងឃើញនៅផ្ទាំង Task Manager របស់កុំព្យូទ័រ Google Chrome ជាក់ជាមិនខានហើយមួយវិញទៀតអ្នកទាំងអស់គ្នាអាចធ្វើការ Selectទៅលើកម្មវិធីណាមួយដែលអ្នកទាំងអស់គ្នាឃើញកំពុងតែដំណើរការហើយអ្នកទាំងអស់គ្នាគ្រាន់តែចុចទៅលើប៊ូតុង End Process គឺជាការស្រេចអូខេហើយវិធីមួយទៀតដែលអ្នកទាំងអស់គ្នាអាចធ្វើការចុចបិទទៅលើកុំព្យូទ័រ Chromebook របស់អ្នកទាំងអស់គ្នាគឺអ្នកទាំងអស់គ្នាអាចចុចនៅលើប៊ូតុង Power ឲ្យជាប់រយៈពេល3វិនាទីនោះវានឹងធ្វើការ Shutdown ទៅលើកុំព្យូទ័ររបស់អ្នកទាំងអស់គ្នាបានដូចគ្នាអូខេសូមអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះយើងនឹងនាំជូននៅលោកអ្នកនៅវីដេអូថ្មីៗជាច្រើនទៀតសម្រាប់ធ្វើការសិក្សាសូមអរគុណ